lyrics use descriptive words to set the scene and contrast the previous. Let's happy state with the current feeling of joy. Used to chase the rat race, running on a loop, stuck inside a bubble, living in a coop. But I slowed it all down, took a look around, found a little peace right here on the ground. Birds in the trees are singing just for me, figuring out what សួស្តីបងប្អូនហើយនេះគឺជាវីដេអូទី2នៃការបង្កើត Telegram ពីរប្រភេទបាទគឺប្រភេទ Samurai ជាមួយនឹង Blue Ring ដែលវគ្គទី1គឺខ្ញុំបានថតតាំងពីមួយខែមុនហើយនេះគឺជាវីដេអូទី2ដែលខ្ញុំបានថតទុកហើយឥឡូវខ្ញុំទើបតែបានបញ្ចូលសំឡេងនឹងធ្វើវីដេអូនេះសម្រាប់ចែកជូនដល់បងប្អូនបាទហើយនេះគឺជាថ្ងៃបន្ទាប់នៃការដាក់បង្កាត់ហើយឃើញថា Telegram របស់យើងវាបានធ្វើការបង្កាត់ហើយដោយឈ្មោះធ្វើការគៀបចាប់ផ្ដើមធ្វើការគៀបមីនីអញ្ចឹងនៅថ្ងៃបន្ទាប់ដែលខ្ញុំបានដាក់បង្កាត់ហ្នឹងហើយនេះគឺជាសកម្មភាពនៃការគៀបរបស់វាបាទចំពោះសម្បុករបស់វាយើងមើលពីលើទៅគឺអត់ឃើញទេដោយសារតែវាធ្វើសម្បុកនៅក្រោមស្លឹកឆាត់អញ្ចឹងទៅខ្ញុំធ្វើការថតពីក្រោមជូនបងប្អូនមើលតែម្ដងទៅបាទ the feeling's universal, a simple kind of high. It's not about the money, it's the joy you can't deny. From a little spark of hope to a burning flame, shouting out to the world, remember my name. Oh, it's sunlight on my windowsill. ហើយនេះគឺជារូបភាពនៅពីខាងលើបាទឃើញតែស្លឹកឆាត់តែប៉ុណ្ណោះ Ticket to a brighter way, feeling good, feeling free. Yeah, I'm feeling អូខេបន្ទាប់ពីធ្វើការបង្កាត់រួចរាល់ខ្ញុំក៏ដកត្រីមេចេញទុកឲ្យតែអាឈ្មោះក្នុងការមើលថែពងបន្ទាប់ពីបង្កាត់បាទ moment as the world walks by. Yeah, sunlight on my windowsill. ជាធម្មតាកូនវាញាស់នៅពេលរយៈពេល2ទៅ3ថ្ងៃបន្ទាប់ពីការបង្កាត់ហើយនេះគឺជាថ្ងៃទី3បន្ទាប់ពីធ្វើការបង្កាត់ឥឡូវកូនយើងឃើញថាកូនត្រីក្រុមរបស់យើងវាបានញាស់ហើយប៉ុន្តែវាមិនមានច្រើនទេហើយវាចាប់ផ្ដើមចេះហែអស់ហើយអញ្ចឹងមានន័យថាវាញាស់តាំងពី2ថ្ងៃឬក៏1ថ្ងៃនៃការបង្កាត់អញ្ចឹងណាបងប្អូន Birds laced up my shoes. ហើយនេះគឺខ្ញុំបានផ្ដល់នៅចំណីក្រៀមខ្លះសម្រាប់ឈ្មោះដោយសារតែខ្ញុំមិនទាន់បានទៅរកចែកទឹកបានអញ្ចឹងខ្ញុំផ្ដល់នៅចំណីក្រៀមសម្រាប់ឈ្មោះសម្រាប់ទុកឲ្យវាមានកន្លែងក្នុងការមើលថែកូនណាហើយជាទូទៅគឺឈ្មោះវាអត់ស៊ីកូនទេតែបងប្អូនមួយចំនួនគាត់តែងតែឆ្ងល់ថាឃើញបាត់កូនបាត់អីចឹងគាត់ថាឈ្មោះស៊ីចឹងណាការប៉ັດវាអត់ស៊ីទេគឺវាពំកូនវាដាក់សម្បុកទី1ទី2វាអាចស៊ីដែរលុះត្រាតែកូននឹងវាផ្សោយដែលស្លាប់ទៅចឹងណាអញ្ចឹងវាស៊ីកូនដែលបានស្លាប់ទៅតែប៉ុណ្្នឹងបានតែតាំងពីខ្ញុំចេញចាំមកគឺឈ្មោះគឺអត់ដែលស៊ីកូនតែម្ដងបាទ Rain is gone, I'm here to stay. បន្ទាប់ពីបានមួយអាទិត្យមកខ្ញុំក៏ចាប់ផ្ដើមយកឈ្មោះចេញហើយបំពន់វាជាមួយនឹងទឹកកៅទឹកបាទបើសិនបើខ្ញុំដាក់ឈ្មោះនៅក្នុងជាមួយនឹងសបុកវាជាមួយនឹងកូនវាគឺវាដដើមស៊ីចំណីដែលយើងបានដាក់ឲ្យកូនត្រីអញ្ចឹងទៅណាអញ្ចឹងធ្វើឲ្យចំណីនឹងវាតិចកូនត្រីវាស៊ីបានតិចវាអត់ងាយឆាប់ធំអញ្ចឹងណាអញ្ចឹងទៅខ្ញុំធ្វើការបំពន់វាដោយដាក់ខាងក្រៅជាមួយនឹងទឹកកៅទឹកទាំងត្រីមេនិងត្រីឈ្មោះបាទ Feeling of joy. អូខេនេះហើយគឺជាសបុករបស់យើងបាទពេលដែលយើងដកឈ្មោះចេញដោយសារតែវារយៈពេល1សប្តាហ៍ដែរហើយកូនវាអាចចេះហែទឹកអាចចេះរកចំណីអញ្ចឹងគឺជាពេលវេលាដែលយើងអាចដាក់ចំណីជាចំណីចែកទឹកក៏ដូចជាអតិមាបាទហើយជំរើសទី1ដែលខ្ញុំអាចផ្ដល់ជាយោបល់សម្រាប់បងប្អូនគឺគួរតែផ្ដល់ចែកទឹកក្រហមបាទដោយសារតែវាមានវីតាមីនក៏ដូចជាវាងាយស្រួលក្នុងការឲ្យកូនត្រីស៊ីណាវាទូចជាធម្មតាពេលដែលយើងយកចែកទឹកយកទៅដាក់ហ្នឹងគឺ
ច្បាស់ណាស់កូនត្រីមិនអាចស៊ីចែកទឹកបានទេប៉ុន្តែកូនត្រីអាចស៊ីនៅកូនរបស់ចែកទឹកបានបាទមានថាចែកទឹកហ្នឹងគឺវានឹងបង្កើតកូនពេលដែលវាយើងយកមកហ្នឹងយើងតម្លាក់ចូលទៅហ្នឹងយើងគឺវានឹងតម្លាក់កូនគឺបង្កើតកូននៅក្នុងហ្នឹងណាហើយកូនវាហ្នឹងហើយដែលជាចំណីរបស់កូនត្រីរបស់យើងបាទអញ្ចឹងខ្ញុំនៅតែ recommend ដល់បងប្អូនជាជម្រើសទី1បើអាចគួរតែផ្ដល់នៅចែកទឹកក្រហមបាទគឺវាមានវីតាមីនល្អវាមានវាធ្វើឲ្យកូនត្រីឆាប់ធំធាត់ល្អហើយមិនងាយឈឺបាទហើយចែកទឹកហ្នឹងគឺយើងអាចផ្ដល់រហូតដល់ធំបានបាទបើសិនតែបានឲ្យវាស៊ីរហូតដល់ធំហ្នឹងគឺកាន់តែល្អបាទពណ៌ក៏ស្អាតសុខភាពក៏ល្អហើយឆាប់ធំទៀតបាទ Spark of hope to a burning flame, shouting out to the world. Remember my name. Oh, it's sunlight on my windowsill. A brand new day. Got a one-way ticket to a brighter way. Feeling good, feeling free. Yeah, I'm feeling. ហើយឥឡូវខ្ញុំមកបង្ហាញបងប្អូនពីកូនត្រីវាចាប់នៅកូនចែកទឹកស៊ីបាទនេះបងប្អូនអាចពិនិត្យមើលឃើញបាទនេះវាចាប់ផ្ដើមចាប់នៅកូនចែកទឹកទូចដែលយើងមើលទៅឃើញទូចជាងចែកទឹកធម្មតាបាទហើយនេះគឺជាវីដេអូបន្ទាប់ពីកូនត្រីយើងអាយុបាន1ខែយើងឃើញថាវាឡើងត្រឹសជាងមុនហើយសុខភាពវាក៏គ្រាន់បើដែរគ្រាន់តែទីតាំងនេះគឺរៀងចង្អៀតបន្តិចអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការផ្ទេរវាទៅកាន់ធុងដែលរៀងធំជាងហ្នឹងដើម្បីវាឆាប់ធំធាត់ហើយនឹងមានសុខភាពល្អជាដើមបាទ And the old day blues. The street lights are shining. The coffee is hot. Smiling at every single thing I've got. Oh, it's sunlight on my windowsill. A brand new day. Got a one-way ticket to a brighter way. Feeling good, feeling free. Yeah, I'm feeling alive. Got that happy, happy energy. Ready to thrive. No worries on ហើយចំពោះកូនត្រីនៅក្នុងសំបុកនេះមានចំនួនប្រហែលជា40គ្រាប់អត់ដឹងថាពេលដែលញាស់ដំបងប្រហែលទេដឹងតែប្រមូលផលគឺប្រហែលជា40គ្រាប់ហើយមិនដឹងថាពេលដែលយើងចិញ្ចឹមរហូតដល់ធំហ្នឹងដឹងអាចថាសល់ប្រហែលគ្រាប់ទៀតទេអូខេតែតាមនឹងចុះឥឡូវយើងធ្វើការប្រមូលវាយកទៅដាក់នៅកន្លែងថ្មីដែលមានទីតាំងធំទូលាយដែលអាចឆាប់ធំធាត់ជាងមុនបាទអូខេនេះគឺជាធុងដែលយើងធ្វើការប្រឡែងបាទយើងទុកវារយៈពេល15នាទីទៅចាំយើងធ្វើការប្រឡែងដើម្បីឲ្យវាមានអារម្មណ៍ថាស្ថិរភាពដូចគ្នាបាទអូខេឥឡូវបន្ទាប់ពី15នាទីហើយឥឡូវខ្ញុំមកធ្វើការប្រឡែងកូនត្រីយើងចូលទៅវិញប្រឡែងកូនត្រីយើងទៅទីតាំងថ្មីតែម្ដងទៅដោយសារស្ថិរភាពវាបានស្មើគ្នាហើយឃើញមិនតិចចឹងបងប្អូនប្រហែលជា40គ្រាប់ដែរសង្ឃឹមថាតម្រុំធំទៅអាចសល់បាន10គ្រាប់ចុះហើយយើងនឹងចាំតាមដាននៅវីដេអូក្រោយតើរូបរាងវាពណ៌សម្បុរវាកាត់ទៅមេបាវាយ៉ាងម៉េចខ្លះទៅសាមរ៉ៃឬក៏ទៅ blue rim ច្រើនជាងអូខេជួបគ្នានៅវីដេអូក្រោយបាយបាយ